អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអញនោះក្រោយថាកែពេញត្រីដាណាបានចេញមុខបកស្រាយរឿងរ៉ាវទាំងអស់រួចមកបែជាត្រីសុផានិតបងស្រីបង្កើតបង្ហោះសារយ៉ាងក្រៀមក្រំថាធ្វើឲ្យខ្ញុំស្លាប់ចោលកូនឬប្រិមត្តពុកម៉ែបងប្អូនអ្នកគ្រប់គ្រងជាច្រើនប្រកាសជាបានដឹងហើយថាចំពោះបញ្ហាក្នុងគ្រួសាររបស់ថាកែពេជ្រត្រីដាណាជាមួយនឹងបងស្រីរបស់ខ្លួនគឺអ្នកនាងត្រីសុផានិតកំពុងតែទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយពេលបងស្រីរបស់លោកស្រីត្រីដាណាផ្ទាល់បានចេញវីដេអូរិះគន់និងនិយាយមើលងាយប្អូនស្រីរបស់ខ្លួនព្រមទាំងប្រើពាក្យពេចន៍មិនពិរោះស្ដាប់ថែមទៀតដោយបានចោទប្រកាន់ជាច្រើនដូចជាបញ្ហាលួចប្រាណផលិតផលនិងបាត់ផ្លូវរកស៊ីជាដើមដោយឡែកចំពោះបញ្ហាខាងលើនេះប្អូនប្រុសពៅរបស់លោកស្រីត្រីដាណាដែលមានឈ្មោះថាត្រីវីយ៉ូបានចេញមុខគាំទ្រលោកស្រីត្រីដាណានិងច្រានចលរាល់ពាក្យសម្ដីរបស់បងស្រីធំរបស់លោកដែលបានចោទមកលើអ្នកស្រីត្រីដាណាជាក់ស្ដែងបន្ទាប់ពីបានឃើញបែបនេះទើបអ្នកនាងត្រីសុផានិតបានធ្វើការបង្ហោះសារនៅលើទំព័រ Facebook របស់ខ្លួនដែលមានឈ្មោះថាអមម៉ានីកាអនឡាញសមនៅព្រឹកថ្ងៃទី20ខែកក្កដាឆ្នាំ2020ដោយរៀបរាប់ថាដេកមិនលក់តែលោកអើយម៉ោង2ម៉ោង3ហើយរឿងហួសចិនប្អូនមកវេចញែងទាំងដឹងថាមនុស្សបងយ៉ាងណាម្នាក់នោះយ៉ាងណាមិនគួរឲ្យជឿមកទំលាក់លើបងតែម្ខាងអញ្ចឹងឬចង់ឃើញបងស្រីម្នាក់នេះស្លាប់ចូលកូនប្រុសនិងកូនស្រីដែលទើបនឹងកើតនេះបងឈឺចាប់ណាស់រឿងប្អូនដឹងច្បាស់មិនដាច់មិននិយាយមកធ្វើបាបបងទាំងនៅសរសៃខ្ចីឬចង់ឲ្យបងខ្សៃតាមម៉ែនិងប៉ាតែបងស្រីមិនខឹងនឹងប្អូនប្រុសឡើយដើម្បីគ្រួសារប្អូនធ្វើម៉េចបងគ្មានលទ្ធភាពឈឺចាប់ណាស់ប្អូនប្រុសអើយចានេះគឺជាសាររបស់អ្នកនាងត្រីសុផានិតបន្ទាប់ពីអ្នកនាងត្រីដាណាបានធ្វើការវាយបោកវិញដោយសារតែមូលហេតុជាច្រើនត្រូវបានអ្នកនាងត្រីដាណាលើកមកវិញ្ញាញថាម៉ាកផលិតផល MNK ដំបូងដោយសារតែអ្នកនាងត្រីដាណាអនិតបងស្រីសុផានិតក៏បានផ្ចង់ផ្ដើមឲ្យរកស៊ីផលិតផលម៉ាក MNK នោះដោយឲ្យត្រីសុផានិតយកផលិតផលនោះមកលក់ដោយលក់បានមួយរយៈសមត្ថកិច្ចក៏បានចុះសួរនាំអំពីម៉ាកប្រែនផលិតផលក្រោយរឿងបែបនេះកើតឡើងអ្នកនាងត្រីដាណាក៏បានចេញមុខអន្តរាគមហើយក៏តាកតងទៅត្រីសុផានិតដើម្បីចេញមុខដោះស្រាយទាំងអស់គ្នានិងតាកតងទៅកាន់ក្រសួងពាណិជ្ជកម្មដើម្បីចុះម៉ាកប្រែនផលិតផលនេះឲ្យស្របច្បាប់ប៉ុន្តែចៃដន្យអីពេលនោះអ្នកនាងត្រីសុផានិតគាត់បានបាត់អត្តសញ្ញាណប័ណ្ណសៀវភៅគ្រួសារក៏គ្មានអ្នកនាងត្រីដាណាក៏បានប្រាប់ថាឲ្យយកអត្តសញ្ញាណប័ណ្ណរបស់ខ្លួនយកទៅចុះសិនចុះពេលដែលរួចរាល់អស់ហើយចាំផ្ទៃឈ្មោះវិញដោយសារតែអ្នកនាងសួរក្រសួងទៅថាឈ្មោះម៉ាកប្រែនផលិតផលអាចផ្ទៃឈ្មោះបានដោយចាប់តាំងពីពេលនោះមកប្រែន MNK ក៏ជាឈ្មោះរបស់អ្នកនាងត្រីដាណាទៅមិនមែនពាក្យជាចោលួចដោយអ្នកនាងត្រីសុផានិនបាននិយាយនោះទេគឺបានដឹងទាំងអស់គ្នាចានេះគឺជាសម្ដីដែលអ្នកនាងត្រីដាណាបាននិយាយកាលពីយប់មិញរៀបរាប់យ៉ាងលម្អិតនិងក្បោះក្បាយនាងខ្ញុំបានលើកយកមកជម្រាបជូនបងប្អូនត្រួសត្រាសតែប៉ុណ្ណោះហើយសារមួយឃ្លានេះរបស់អ្នកនាងត្រីសុផានិតហាក់ដូចជាពិបាកចិត្តយ៉ាងខ្លាំងក្រោយពេលដែលអ្នកនាងត្រីដាណាវេចញែកអស់ហើយក៏បានខឹងទៅកាន់ប្អូនប្រុសពៅមួយរូបផងដែរដែលចេញមកកាន់ជើងអ្នកស្រីត្រីដាណាចាតើប្រិមិត្តយល់យ៉ាងណាដែរតកតងនឹងព័ត៌មាននេះសូមចូលបញ្ចេញមតិម្នាក់មួយចាអរគុណណាស់បងប្អូនទាំងអស់គ្នាតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា